សុស្រីអ្នកខ្ញុំមកស្ដងក៏រក PC game បាទមានអឺមួយច្រើនស្រួយខ្ញុំថាបងវិញ Asus Rock Scar ហើយនិង G17 ហ្នឹងខុសគ្នាបែបហ្មិចបាទ G17 និង Scar 17តើវាខុសគ្នាបែបហ្មិចបាទនៅខាងមុខខ្ញុំនេះគឺជា Scar 2022ជាមួយនឹងអឺ Rock G17 អូខេអ្នកនរគ្នាអញ្ចឹងខាងស្ដាំដៃនេះគឺជា G17 ខាងឆ្វេងដៃនេះវិញគឺជា Scar 17បាទ Scar 17 អ្នកនរនេះយើងនិយាយអំពីរូបរាងរបស់វាគឺស្រដៀងគ្នាបើយើងនិយាយតាមមកផ្លេតណាគឺមើលទៅមួយខ្វាច់គឺស្រដៀងគ្នាបាទស្រដៀងគ្នាក៏ប៉ុន្តែ DNA របស់ស្ការវាយកពីជីឌីសិនក៏ប៉ុន្តែការរចនានៅលើស្ការហ្នឹងគឺព្រីមៀមទាំងអស់យើងនិយាយចាប់ពីអេក្រង់ឡើងអេក្រង់ដល់7.3អ៊ីញមែនដូចគ្នាមែនក៏ប៉ុន្តែ color ស្ការគឺដិតជាងអ្នកនរនេះឃើញក្នុងវីដេអូអានេះគឺដិតជាងហ៎បាទទីមួយគឺ color ដិតជាងអានេះគឺស្រាលជាងប ්‍ර ាដើបាទនេះគឺស្រាលជាង មកទីពីរនោះគឺអ្វីដែលយើងមើលឃើញបន្ទាប់ទៀតនោះគឺ keyboard បាទ keyboard ចំពោះពូស្ការវិញគឺ keyboard ពណ៌របស់ភ្លើងរបស់ keyboard វិញគឺជាប្រភេទទីមួយគឺ keyboard ជាប្រភេទ mechanical keyboard អានេះ keyboard ធម្មតាទេចុចទៅអានេះអត់ទេជាប្រភេទ mechanical keyboard ភ្លើង RGB វិញគឺជា RGB per key យើងអាចដូរភ្លើង custom ពណ៌មួយៗបានមក key មក key បាទគឺ premium ជាង ចំណែកគីបອດ car G Edition វិញគឺជាគីបອດធម្មតាបាទយើងអាច custom key បានទេបាទហើយភ្លើងវាក៏អាចដូរ style ច្រើនបានដូចស្កាដែរចំណែកស្កាវិញគឺដូរបានច្រើន style ជាងបាទហើយចំពោះរូបរាងសំបករបស់វាវិញគឺខុសគ្នាដែរ brother បាទរូបរាងគឺខុសសំបកវាបាទ design ខុសគ្នានេះមានបាឆិតតែងបាឆិតឡង់កប់សេរីតាមដងអានេះអត់មានទេ ហ uh, ើយម okay. okay. Cứ... uh, điển... tới... bánh... ta pruellement... ួយទៀតទៅចំពោះពួកស្ការវិញកន្លែងនេះគឺមាន OGB បាទនេះគឺជា OGB OGB brother ចំណាយនេះវិញគឺអត់មាន OGB ទេធម្មតាបាទគឺធម្មតាចំណាយនេះគឺយើងអាច custom បានអានេះគឺអត់ទេគឺយើងអត់អាច custom បានទេបាទស្ការគឺយើងអាច custom បានអូខេបាទខាងក្រោមបាទខាងក្រោមគឺស្តាងគ្នាទេមើលតើក៏ប៉ុន្តែភ្លើងចំពោះពួកភ្លើង ស្កាវិញកន្លែងនេះគឺវាភ្លឺជាងបាទគឺវាភ្លឺជាងចំណារខាងនេះវិញគឺធម្មតាទេបាទចំពោះខាងនេះគឺធម្មតាជាឌីសិនគឺអត់សូវទេអានេះវាភ្លឺជាងបាទមើលសាច់ជាងគឺព្រីមៀមជាងហើយកន្លែងនេះវិញគឺមានរុនដ ਾਊ តជាមួយនឹងคริស្តូនសម្រាប់ពួកស្កាណាសម្ដែងជាឌីសិនវិញគឺអត់មានទេបើកាមមិនមានប្រឆោតទៀតបាទអត់មានទេបាទគឺខុសគ្នាប្រដាបាទគឺខុសគ្នាអានេះចាំមើលត្រុសត្រុសហ៎ ប kind of really have... okay. ាទមើលស្កាមើលស្កាជេឌីសិនដាក់ជិតគ្នាទៅកប់សេរីតែម្ដងបាទអានេះក៏ស្អាតដែរតាមពិតទៅក៏ប៉ុន្តែបើពេលយើងដាក់ជិតស្កាចាប់បណ្ដោយបាទដាក់ជិតស្កាចាប់បណ្ដោយអឺចម្ពោះស្កាវិញខាងក្រោយនេះគឺយើងអាចជីអូជីប៊ីអាចដូរភ្លើងបានហើយចំណាយពួកជេឌីសិនគឺភ្លើងវាដូរអាចបានទេភ្លើងវាសធម្មតាបាទភ្លើងវាសធម្មតាអូខេអ្នកនរអស់នេះគឺជារូបរាងអឺ ព í បាទរវាង ska ហើយនិង G edition បើយើងមើលកលែងមួយឆាច់ទៅគឺសំឡេងគ្នាតែបើមិនដែលយើងដាក់ចិត្តគ្នាគឺខុសគ្នាបាទរອບចាប់ពីក្រង់ OG keyboard GB ដូចជាអឺភ្លឺហ្នឹងឯងផ្សេងផ្សេងគឺខុសគ្នាបាទហើយនឹង material នៃការ design ក៏ខុសគ្នាបន្តិចបន្តិចដែរអត់ដូចគ្នាទេ ska គឺ premium ជាង G edition ច្រើនណិចបាទអញ្ចឹង G edition គឺសម្រាប់ធ្វើមកទូថ្លៃបាទទូថ្លៃសម្រាប់ពូ ska វិញគឺ premium ទាំងអស់តែម្ដង ចឹងបើយើងមានលទ្ធភាពយើងអាចយកដល់ស្ការទៅតែបើសិនជាមានដល់លទ្ធភាពបាច់ចិត្តយើងមានកំណត់យើងអាចយកត្រឹម G-Edition ចឹងទៅអឺសម្រាប់ G-Edition នៅខាងស្ដាមដៃខ្ញុំនេះវិញវាទៅតែផលិតឆ្នាំ2022ទេក៏ប៉ុន្តែចំពោះរូបរាងវានេះគឺមិនមែន2022ទេបាទ2022មួយទៀតដែលខ្ញុំធ្លាប់បើកប្រអប់ប៉ុន្តែវាសរៀងតែគ្នាហ្នឹងវាមិនចលាគ្នាហ្មងឯ Brother វាខុសគ្នាច្រើនទេនឹងហើយវាសរៀងសរៀងតែគ្នាទេ ទៅបីដែរក្រង់ក៏អញ្ចឹងដែរពួកស្ការ2021 22ឯក្រង់វាគឺ color វាគឺស្អាតរហូតដល់ហើយចំណែកពួកជា design វិញ color វានៅធម្មតាអញ្ចឹងឃើញណា color វាក៏ស្អាតដែរប៉ុន្តែបើប្រៀបធៀបមួយស្ការវាមិនដល់ស្ការទេព្រោះវាសិតនៅក្នុងតកោពួកជា design អញ្ចឹងមានប្រដៅច្រើនតែសួរខ្ញុំបាទតែវាខុសគ្នាពិតមែនជាទូទៅគឺខុសគ្នាអញ្ចឹងមិនថាអានេះ2021ឬ22ទេជា design ណាហើយនឹងស្ការ21 22គឺខុសគ្នាសំរៀងតែគ្នាទេ បាទ2022ហ្នឹងហ៎អញ្ចឹងទៅបែរយើងយកស្ការ2022មកប្រៀបធៀបជាមួយ G 2021ឬក៏22ក៏វាប្រហែលគ្នាដែរມັນខុសគ្នាមិនហ្នឹងហើយអញ្ចឹងវាចាច់ពីភាពដែលមានលទ្ធផលអ្នកនេះអាចចាប់រំជាមួយនឹងស្ការតែបើសិនជាយើងបတ်ជិតយើងមានកំណត់យើងអាចយកត្រឹម G នេះសិនក៏វាប្រើបានដែរហ្នឹងហើយអ្នកនេះចុះអរគុណហើយដែលបានតាមដានវីដេអូនេះ